យើងនឹងសិក្សាជាមួយគ្នានៅមេរៀនខ្សែដែលពាក់ព័ន្ធជាមួយនឹងសេចក្តីសុខសាន្តនេះពីព្រោះសេចក្តីសុខសាន្តនេះគឺជាអ្វីមួយដែលសំខាន់មែនទែនសេចក្តីសុខសាន្តគឺជាអ្វីមួយដែលមនុស្សសជាតិស្វែងរកសេចក្តីសុខសាន្តឬសន្តិភាពជាអ្វីមួយដែលមនុស្សដាក់លុយរាប់សិបលានរាប់សិបកោតដុល្លារដើម្បីថែរក្សាស្ថិរភាពពិភពលោកទាំងមូលមនុស្សដាក់លុយរាប់សិបលានដុល្លារដើម្បីថែរក្សាប្រទេសជាតិមួយឲ្យមានស្ថិរភាពឲ្យមានសុខសន្តិភាពមនុស្សចាយលុយច្រើនមែនទែននៅក្នុងក្រុមគ្រួសារដើម្បីព្យាយាមធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសាររបស់ខ្លួនមានសេចក្តីសុខសាន្តឲ្យមានសុភមង្គលមនុស្សម្នាក់ម្នាក់ស្វែងរកខំប្រឹងធ្វើកិច្ចការគ្រប់បែបយ៉ាងដើម្បីឲ្យខ្លួនមានអារម្មណ៍នៅសេចក្តីសុខសាន្តនៅសន្តិភាពដែលចេញពីជំរៅខាងក្នុងមនុស្សប្រឹងប្រែងរកពីព្រោះសេចក្តីសុខសាន្តគឺជាអ្វីមួយដែលពេលដែលព្រះអង្គបង្កើតមនុស្សមកព្រះអង្គបង្កើតមនុស្សឲ្យមនុស្សរស់នៅក្នុងមជ្ឈដ្ឋាននៃសេចក្តីសុខសេមសានដូចត្រីរស់នៅក្នុងមជ្ឈដ្ឋានទឹកបើត្រីយើងដកត្រីចេញមកហើយថាត្រីហើយឯងជួយឯងនៅក្នុងទឹកយូរហើយអត់ដែរបានឡើងមកលើគោកសោះចាំយើងជួយលើកឯងដាក់លើគោកដើម្បីឲ្យភ្លក់រសជាតិលើគោកម្ដងអឡូបងប្អូនបើសួរត្រីថាត្រីឯងមានសេចក្តីសុខសេមសានទេវាឆ្លើយថាម៉េចបោះខ្ញុំចូលក្នុងទឹកវិញភ្លាមពីព្រោះមជ្ឈដ្ឋានរបស់វាគឺនៅក្នុងទឹកកន្លែងដែលមានសេចក្តីសុខរបស់វាបំផុតគឺនៅក្នុងទឹកព្រះអង្គបង្កើតមនុស្សមកដើម្បីឲ្យមនុស្សមានសេចក្តីសុខសេមសានព្រះអង្គបង្កើតមនុស្សមកដើម្បីឲ្យមនុស្សមានសន្តិភាពនៅក្នុងជំរៅដួងចិត្តឲ្យមានសេចក្តីសុខសាន្តដែលមកពីព្រះអង្គទើបមនុស្សអាចស្កប់ទើបមនុស្សអាចមានអារម្មណ៍ថាខ្លួនត្រូវបានបំពេញដោយគ្រប់លក្ខណៈប៉ុន្តែផ្ទុយទៅវិញពេលដែលមនុស្សបាត់បង់សេចក្តីសុខសាន្តនៅក្នុងចិត្តឬបាត់បង់សន្តិភាពនៅក្នុងចិត្តមនុស្សចាប់ផ្ដើមធុញថប់មនុស្សចាប់ផ្ដើមមួម៉ៅមនុស្សចាប់ផ្ដើមមានកំហឹងមនុស្សចាប់ផ្ដើមរស់ក្នុងសម្ពាធហើយស្ថានភាពទាំងអស់ដែលខ្ញុំរាយរាប់មិញសុទ្ធសឹងជាស្ថានភាពដែលអាចបង្កភាពគ្រោះថ្នាក់មកដល់មនុស្សមិនថាផ្លូវអារម្មណ៍ឬក៏រូបកាយមនុស្សដែលរស់នៅក្នុងសម្ពាធរងសម្ពាធយូរគាត់ខ្លាចទៅជាមនុស្សដែលមានជំងឺលើសឈាមគាត់ថា stress ក៏អាចខ្លាចជំងឺលើសឈាមដែរអញ្ចឹងទៅផ្ទះវិញសរសេរផ្លាកមួយដាក់សញ្ញាដូចចរាចរណ៍អញ្ចឹងដាក់ខ្វែងចឹងមកហើយដាក់ថាហាម stress ចូលក្នុងបន្ទប់ហ្នឹងកុំឲ្យ stress ចូលឲ្យសោះមានបញ្ហាស្ថានភាពផ្សេងផ្សេងមនុស្សអាចឈឺក្រពះដោយសារការភ័យបារម្ភការថប់អារម្មណ៍មនុស្សអាចមានជំងឺប្រព័ន្ធឈាមដំណើរការខុសប្រក្រតីបេះដូងដំណើរការខុសប្រក្រតីដោយសារអារម្មណ៍ធុញថប់ឬអារម្មណ៍ភិតភ័យរបស់គាត់ដោយសារអីគេលទ្ធផលដោយខ្វះសន្តិភាពនៅក្នុងជំរៅដួងចិត្តខ្វះសេចក្តីសុខសាន្តនៅក្នុងចិត្តពីព្រោះព្រះអង្គបង្កើតមនុស្សមកព្រះអង្គ design មនុស្សមកព្រះអង្គដាក់មនុស្សឲ្យរស់នៅក្នុងមជ្ឈដ្ឋាននៃសេចក្តីសុខសេមសានអត្ថបទគម្ពីរមួយបានចែងនៅក្នុងសភៅយូហានជំពូកទី14ខទី27ព្រះអង្គបានមានព្រះបន្ទូលទៅកាន់សិស្សរបស់ព្រះអង្គ
ខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យទៅអ្នករាល់គ្នាព្រះអង្គថាខ្ញុំព្រះអង្គទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាហើយសេចក្តីសុខសាន្តដែលខ្ញុំទុកឲ្យនឹងរបស់ខ្ញុំសេចក្តីសុខសាន្តប្រភេទរបស់ខ្ញុំរបស់ព្រះអង្គដែលជាព្រះដែលបានបង្កើតមនុស្សមកព្រះអង្គថាមនុស្សត្រូវការនឹងមនុស្សត្រូវការសេចក្តីសុខសាន្តដែលមកពីខ្ញុំនឹងសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេចូលគុំរន្ធត់ចិត្តគុំភ័យខ្លាចឲ្យសោះអរលោកបងប្អូនដឹងហេតុអីបានព្រះអង្គដាក់ពាក្យមកឃ្លាចុងក្រោយថាគុំរន្ធត់ចិត្តហើយគុំភ័យខ្លាចឲ្យសោះពីព្រោះគណៈពេលដែលព្រះអង្គកំពុងតែបង្រៀនពួកសិស្សគណៈពេលដែលព្រះអង្គកំពុងតែផ្ដែផ្ដាំពួកសិស្សគណៈពេលនេះទាហានកំពុងតែមកចាប់ព្រះអង្គហើយតែពួកសិស្សអត់ដឹងទេពួកសិស្សអត់ដឹងទេប៉ុន្តែព្រះអង្គជ្រាបហើយព្រះអង្គជ្រាបថាពួកដែលអ្នកដែលប្រឆាំងនឹងព្រះជាម្ចាស់កំពុងតែធ្វើដំណើរមកហើយដូច្នេះព្រះអង្គក៏ចាប់ដើមប្រាប់ពួកសិស្សថាគុំភ័យខ្លាចគុំតក់ស្លុតឲ្យសោះខ្ញុំឲ្យសេចក្តីសុខសាន្តដល់អ្នករាល់គ្នាជាសេចក្តីសុខសាន្តរបស់ខ្ញុំសេចក្តីសុខសាន្តមួយនេះមនុស្សអត់អាចឲ្យបានទេដូច្នេះគុំភ័យខ្លាចគុំតក់ស្លុតយើងគិតថាសេចក្តីសុខសាន្តគឺសន្តិភាពសេចក្តីសុខសាន្តគឺអត់ឆ្លោះគ្នាសេចក្តីសុខសាន្តគឺអត់មានបញ្ហាសេចក្តីសុខសាន្តគួរតែមានភាពស្រស់ស្រួលគ្នាល្អប៉ិនមិនបានព្រះអង្គប្រាប់ពួកសិស្សរបស់ព្រះអង្គថាកុំភ័យខ្លាចហើយកុំតក់ស្លុតពីព្រោះនឹងមានរឿងរ៉ាវមួយចំនួនដែលនឹងកើតឡើងបន្ទាប់តែមួយម៉ោងបន្ទាប់ទៀតទេតែប្រហែលនាទីខាងមុខទៀតទេរឿងរ៉ាវមួយចំនួនដែលនឹងកើតឡើងនឹងធ្វើឲ្យគេភ័យខ្លាចហើយនឹងគេតក់ស្លុតប៉ុន្តែព្រះអង្គបានសន្យាជាមួយគេថាព្រះអង្គនឹងឲ្យសេចក្តីសុខសាន្តនេះសេចក្តីសុខសាន្តនេះជួយឲ្យសិស្សរបស់ព្រះអង្គឈររឹងមាំសេចក្តីសុខសាន្តនេះអាចធ្វើឲ្យអស់លោកបងប្អូនឈររឹងមាំនៅក្នុងស្ថានភាពព្យុះដែលកំពុងបក់បោកនៅក្នុងជីវិតរបស់យើងសេចក្តីសុខសាន្តនេះធ្វើឲ្យពួកសិស្សរួបរวมគ្នាសេចក្តីសុខសាន្តនេះក៏នឹងធ្វើឲ្យអស់លោកបងប្អូនហើយនឹងខ្ញុំយើងទាំងអស់គ្នាជាក្រុមជំនុំជីវិតថ្មីរួបរวมគ្នាសេចក្តីសុខសាន្តដែលព្រះអង្គមានព្រះបន្ទូលទៅឲ្យពួកសិស្សជាប្រភេទសេចក្តីសុខសាន្តទូបីជាគេឆ្លងកាត់រឿងដែលគួរឲ្យតក់ស្លុតរឿងគួរឲ្យភ័យខ្លាចប៉ុន្តែគេអាចរស់នៅដោយអំណរសេចក្តីសុខសាន្តនេះដែលព្រះអង្គផ្ដល់ឲ្យផ្ដល់ឲ្យគេអាចគំភ័យតក់ស្លុតដោយទូបីជាស្ថានភាពណាក៏ដោយគេអាចនៅគេងលក់គេអាចនៅសម្រាកគេអាចស្ថិតនៅក្នុងភាពស្ងៀមស្ងាត់ជាសេចក្តីសុខសាន្តមួយដែលយើងអត់ដែលមានបទពិសោធន៍ដែលពួកសិស្សបងប្អូនអត់ដែលមានបទពិសោធន៍ពីមុនហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងឲ្យសេចក្តីសុខសេមសាននេះដល់អ្នករាល់គ្នាមុនពេលខ្ញុំអានអត្ថបទកូពីបន្ថែមខ្ញុំចង់ឲ្យអស់លោកបងប្អូនយល់អំពីនិយមន័យនៃសេចក្តីសុខសាននៅពេលដែលយើងអាននៅក្នុងព្រះកូពីយើងឃើញមានពាក្យមួយចំនួនដូចឧទាហរណ៍ដូចពាក្យសុខសានឬក៏សេចក្តីសុខសានភាសាអង់គ្លេសមានតែមួយពាក្យឯង peace សន្តិភាពឬក៏សេចក្តីសុខសានប៉ុន្តែគ្រប់ពេលដែលព្រះគម្ពីរប្រើពាក្យសេចក្តីសុខសាន្តភាសាដើមជាភាសាហេប្រឺសរសេរថា Shalom សូមនិយាយទៅកាន់គ្នាទៅវិញមកថា Shalom ពាក្យនេះពេលខ្លះគេសរសេរឬក៏គេប្រកបបញ្ចេញសំឡេងដាក់ថាព
ពេលខ្លះថា Shalom ពេលខ្លះទៀតថា Shalom មិនមែនស្លាប់ទេណា Shalom ស្លាប់រឿងផ្សេង Shalom មានខ្លះទៀតគេនិយាយចេញថា Shalom Shalom មួយទៀត Shalom Shalom មួយទៀត Shalom អស់លោកបងប្អូនបាច់ថាតាមខ្ញុំទេខ្ញុំស្ដាប់ពីនេះទៅលើខ្ញុំចង់ប្រាប់ថាសូមបីខ្ញុំនៅនេះក៏ខ្ញុំពិបាកប្រកបចេញដែរអញ្ចឹងអត់អីទេអស់លោកបងប្អូនគាត់និយាយថា Shalom មួយបានហើយអេមែន Shalom Shalom ឬមួយក៏ Shalom ឬមួយក៏ Salem ឬមួយក៏ Shalom ឬមួយក៏ Shalem មានន័យម៉េចពាក្យនេះមានន័យថាសុខសន្តិភាពអត់មានសង្គ្រាមប៉ុន្តែគ្រាន់តែជាអត្តន័យមួយនៃពាក្យ Shalom ដូច្នេះ Shalom មិនមានន័យថាគ្រាន់តែស្ងប់ស្ងាត់មានសុខសន្តិភាពអត់ឆ្លោះទាស់តែងគ្នាប៉ុណ្ណឹងទេប៉ុន្តែ Shalom គឺមានន័យថាសេចក្តីសុខសេចក្តីសុខសប្បាយហើយសេចក្តីសុខសប្បាយនេះមិនមែនគិតតែពីរឿងឋានៈជាតិឋានៈសង្គមប៉ុន្តែសេចក្តីសុខសប្បាយផ្ទាល់ខ្លួនយើងម្នាក់អាចសុខសប្បាយបានសាឡូមក៏មានន័យថាភាពយល់ស្របគ្នាដោយមិនទាស់តែងគ្នាភាពចុះសម្រុងនឹងគ្នាភាពស៊ីមេទ្រីនឹងគ្នាភាពយល់ចិត្តគ្នាទៅវិញទៅមកសាឡូមនេះក៏មានន័យថាបានពេញគ្រប់លក្ខណៈដោយបំណងព្រះハរតីព្រះចង់ឲ្យបានគ្រប់លក្ខណៈសំបែរទៅកាន់អ្នកចិត្តខាងយើងថាអ្នកអាចគ្រប់លក្ខបានបាទឬយើងអាចនិយាយថាអ្នកអាចគ្រប់10បានអត់អីទេបាទយើងគុំតែនិយាយពាក្យថា10គត់បានហើយពាក្យ Shalom នេះក៏មានន័យថាដែលមានគ្រប់ជ្រុងជ្រោយទាំងអស់ស្អីដែលយើងត្រូវការក្នុងជីវិតយើងអាចបានគ្រប់ជ្រុងជ្រោយហើយយើងអាចបានគ្រប់ជ្រុងជ្រោយដល់កម្រិតតែម្ដងពាក្យ Shalom នេះក៏មានន័យថាចម្រុងចម្រើនរហូតដល់គេឃើញចម្រុងចម្រើនរហូតដល់គេឃើញមានន័យថាយើងមានរហូតដល់លះអត់បានឧទាហរណ៍ថាយើងមានហើយយើងខំប្រឹងធ្វើក្រអត់ឃើញអត់បានទៀតគេឃើញគេដឹងថាមានគាត់ចេញទៅប៉ាមកគេដឹងថាមានហ្មងបាច់ខំធ្វើក្រឯងខ្លាចគេខ្ចីលុយមែនលះអត់បានទៀតអស់លោកបងប្អូនត្រៀមទទួល Shalom ពីព្រះជាម្ចាស់អេមែនខ្ញុំសូមប្រាប់អស់លោកបងប្អូនជីវិតក្រុមជំនុំជីវិតថ្មីថាកុំភ័យខ្លាចក្រមានមនុស្សមួយចំនួនលោកគ្រូខ្ញុំភ័យខ្លាចក្រលោកគ្រូហើយខ្ញុំគិតចុះគិតឡើងថាភ័យទៅអីបើកំពុងតែក្រហើយកុំភ័យបើឥឡូវនឹងកំពុងក្រហើយទៅភ័យធ្វើស្អីយើងភ័យខ្លាចពេលយើងមានមិនដឹងគ្រប់គ្រងអាម៉េចវិញអានឹងល្អជាងអេមែនពីពួកបំណងព្រះハរតីព្រះរបស់យើងព្រះអង្គចង់ឲ្យយើង Shalom ចម្រុងចម្រើនរហូតដល់លះអត់បានពាក្យ Shalom ក៏មានន័យមួយទៀតមានន័យថាដែលពោពេញទៅដោយសុខភាពល្អរឹងមាំគ្រប់ផ្នែកនៃសរីរាង្គកាយរបស់យើងសុខភាពដែលយើងត្រូវការពាក្យ Shalom ក៏មានន័យមួយទៀតថាស្ងប់ស្ងាត់នៅក្នុងផ្លូវអារម្មណ៍ស្ងប់ស្ងាត់នៅក្នុងផ្លូវអារម្មណ៍ការស្ងប់ស្ងាត់នៅក្នុងផ្លូវអារម្មណ៍នេះមិនមែនមានន័យថាយើងឃើញមនុស្សម្នាក់ដើរទៅគាត់អញ្ញុំអញ្ចឹងឲ្យយើងថាអូគាត់ស្ងប់ស្ងាត់មែនទេមែនទេមែនទេគាត់អាចលោឡាចៅរាវប៉ុន្តែចង់និយាយថាពេលដែលគាត់ទៅផ្ទះគាត់អាចសម្រាកបានគាត់អាចស្ងាត់បានគាត់អាចមានអារម្មណ៍ថាគាត់ទៅដល់កន្លែងដែលមានសេចក្តីសុខមិនទៅសុខតិភពទេណាមិនទៅមានសេចក្តីសុខ
សុគតិភពអានឹងរឿងមួយផ្សេងខ្ញុំអត់និយាយរឿងសុគតិភពទេពាក្យ Shalom មួយនេះត្រូវបានគេប្រើនៅក្នុងចំណោមជនជាតិ Hebrew ជាពាក្យសួស្តីឬក៏ពាក្យជម្រាបលានៅពេលដែលគេជួបគ្នាទៅវិញទៅមកគេថា Shalom នៅពេលដែលគេជម្រាបលាគ្នាទៅវិញទៅមកគេថា Shalom មានន័យថាព្រះពររបស់ព្រះជាម្ចាស់គ្រប់បែបយ៉ាងទាំងអស់នៅក្នុងជីវិតរបស់អ្នកសូមឲ្យសម្រេចដូចព្រះបន្ទូលរបស់ព្រះអង្គដែលចង់ឲ្យអ្នកបានយ៉ាងដូចនេះចោះអានឹងនៅពេលដែលគេនិយាយថា Shalom យើងអាចទះដៃបានពីព្រោះព្រះអង្គក៏ប្រហារតី Shalom យើងអេមែនព្រះអង្គក៏ប្រហារតី Shalom យើងនឹងជាព្រះបន្ទូលសន្យាដែលព្រះអង្គបានមានព្រះបន្ទូលសន្យាជាមួយនឹងពូជពងរបស់លោកអាប់រ៉ាហាំហើយនឹងអស់អ្នកដែលទទួលពរតាមរយៈលោកអាប់រ៉ាហាំរួមទាំងយើងផងដែរអេមែនដូច្នេះយើងសួរថាចុះលោកគ្រូបាទ Shalom មានន័យចឹងភាសាខ្មែរយើងមានន័យម៉េចវិញខ្ញុំឆែកមើលភាសាខ្មែររបស់យើងមាន4ពាក្យមាន4ពាក្យពាក្យទី1យើងហៅថាសន្តិភាពសន្តិភាពមកពាក្យថាសន្តិមានន័យថាសេចក្តីស្ងប់សេចក្តីសានត្រានសេចក្តីរៀបទៀបរៀបទៀបហ្នឹងមិនមែនមានន័យថាដាក់អោនរហូតទេសុខមានសន្តិព្រះនិព្វានអានឹងផ្សេងចាំយើងនិយាយគ្នាពេលក្រោយសន្តិកោឬក៏សន្តិកកអានឹងមានន័យថាអ្នកដែលធ្វើឲ្យមានសន្តិភាពបើសិនជាអ្នកដែលធ្វើឲ្យមានសន្តិភាពនោះជានារីឬក៏អ្នកដែលនាំនូវភាពសន្តិភាពនោះជានារីយើងហៅគាត់ថាសន្តិកាការិកាសន្តិការិកាខ្ញុំសំវោបើយើងអត់ធ្វើឲ្យមានសន្តិភាពក៏បានដែរដោយសារប្របាក់ហៅខ្ញុំនិយាយលេងខ្ញុំនិយាយលេងដូច្នេះស្ត្រីមេផ្ទះយើងម្នាក់យើងអាចនាំសេចក្តីសន្តិភាពដល់ក្នុងក្រុមគ្រួសាររបស់យើងបានដែរអេមែនប្តីត្រូវហៅគាត់ថាសន្តិការិកាបាទគុំតាពុនពេនទៅបានហើយបាទពាក្យខ្មែរយើងមានពាក្យមួយទៀតពាក្យសុខដុមសុខដុមមានន័យថាសុខក្រៃលែងឬយើងនិយាយថាមហាសែនសុខភាសាស្ទាវគេថាម៉ែអសុខបាទបានន័យថាកាន់តែសុខយកតែមែនទេគេចង់និយាយចឹងណាបាទឬមួយទៀតខ្ញុំអត់ដឹងថាគេសេខុសឬមួយក៏យ៉ាងម៉េចទេប៉ុន្តែពាក្យនេះគួរតែរមណីយឬក៏រមណៈខ្ញុំអត់ប្រកាសថាគេសេរមណៈឬមួយក៏គួរតែសរសេររមណីពីពពាក្យខ្មែរយើងគឺរមណីមានន័យថាសេចក្តីរីករាយការនៅជួបជុំគ្នាឬប្រមូលជុំគ្នាដោយឥតមោះមងឬសេចក្តីរីករាយសប្បាយដោយការនៅមូលគ្នាដោយសុខស្រួលអានោះគឺសំដៅទៅលើអត្តន័យនៃ Shalom ដែលរួមរស់ដែលស្រស់ស្រួលគ្នាដោយអត់មានសង្គ្រាមពាក្យសុខដុមរកស៊ីដោយសុខដុមនៅដោយសុខដុមរមណីពាក្យខ្មែរយើងមានមួយពាក្យទៀតហៅថាខ្សែមសានដែលមានសេចក្តីសុខសានខ្សែមហើយនឹងខ្សានបើយើងមានកូនភ្លោះប្រុសយើងគួរដាក់ឈ្មោះថាខ្សែមហើយមួយទៀតខ្សានពាក្យខ្មែរយើងមានមួយពាក្យទៀតបើអត់មាននៅលើស្លាយហ្នឹងទេសុភ័ក្រមង្គលសុភ័ក្រគឺមានន័យថាល្អមង្គលមានន័យថាជាសេចក្តីសុខខ្ញុំចូលចិត្តពាក្យខ្មែរយើងអត្តន័យម្ដុំហ្នឹងឯងយើងបង្កើតដល់4ពាក្យ
ខ្ញុំអ្នកសិក្សានេះឡើងវល់ក្បងបាទបើយើងមើលពាក្យ Shalom នៅពេលដែលព្រះអង្គមានប្រាប់បន្ទូលថាខ្ញុំទុក Shalom ឲ្យទៅអ្នកព្រះសុគ្រីស្ទព្រះអង្គជាអ្នកដែលប្រើពាក្យខ្ញុំទុក Shalom Shalom នេះមិនមែនគ្រាន់តែជាពាក្យមួយដែលថាអូប្រើបានល្អអញ្ចឹងព្រះអង្គចេះប្រើតាមគេតាមឯងមិនមែនទេព្រះអង្គថាព្រះអង្គទុក Shalom របស់ព្រះអង្គព្រះអង្គទុកសេចក្តីសុខសេមសានព្រះអង្គទុកសុភមង្គលព្រះអង្គទុកសុខដុមរមនាព្រះអង្គទុកសន្តិភាពព្រះអង្គទុកសេចក្តីសុខសានទាំងអស់មកកផ្លេដែលខ្ញុំបានពិពណ៌នាភាសាខ្មែរយើងទាំងប្រមាណសរុបច្បាច់ឲ្យខ្លីពាក្យមួយម៉ាត់គឺ Shalom ព្រះអង្គច្បាច់ឲ្យទាំងអស់នឹងឲ្យព្រះអង្គថាខ្ញុំទុក Shalom ឲ្យទៅអ្នកជា Shalom របស់ខ្ញុំជា Shalom ដែលអ្នករាល់គ្នាតែងតែនិយាយពាក្យហ្នឹងពេលអ្នករាល់គ្នាជួបគ្នាអ្នករាល់គ្នាថាសូមឲ្យ Shalom ពេលលាគ្នាថាសូមឲ្យ Shalom ប៉ុន្តែអ្នកដែលនិយាយហ្នឹងអាចឲ្យបានទេមានតែខ្ញុំទេបានអាចឲ្យបានព្រះអង្គចង់មានន័យថាចឹងអស់លោកបងប្អូនអ្នកគ្នាតន់ៗវិញខ្ញុំនិយាយហ៎ចឹងបានទីក្រុងយេរូសាឡិមខ្ញុំដែលថាជាប់ Shalom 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 ចឹងដល់ពេលទៅទីក្រុងយេរូសាឡិមនៅខ្ញុំមួយណាបាទទីក្រុងយេរូសាឡិមយេរូបកប្រែថាទីក្រុងសាឡិមមានន័យថា Shalom ទីក្រុងនៃសេចក្តីសុខសានទីក្រុងនៃសេចក្តីសុខសានចឹងមកក្នុងព្រះគម្ពីរបានចែងថាពេលដែលព្រះអង្គយើងវិញព្រះអង្គនឹងបង្កើតទីក្រុងថ្មីទីក្រុងយេរូសាឡិមថ្មីដែលអ្នករាល់គ្នាអត់ដែលឃើញនឹងភ្នែករបស់អ្នករាល់គ្នាដែលឮនឹងភ្នែករាល់គ្នាយើងបកប្រែខ្មែរវិញព្រះអង្គមានប្រាប់ទូថាព្រះអង្គនឹងបង្កើតទីក្រុងថ្មីឈ្មោះទីក្រុងនៃសេចក្តីសុខសាន្តដែលអ្នករាល់គ្នាអត់ដែលឃើញប៉ុន្តែជាទីក្រុងដែលខ្ញុំទៅហើយនឹងកសាងសម្រាប់អ្នករាល់គ្នាត្បិតខ្ញុំទៅឲ្យព្រះវរបិតារបស់ខ្ញុំដើម្បីសាងសង់ដំណាក់សាងសង់កន្លែងសម្រាប់អ្នករាល់គ្នាពីព្រោះដំណាក់របស់ព្រះវរបិតារបស់ខ្ញុំមានកន្លែងច្រើនណាស់អេមែនដើម្បីអីដើម្បីឲ្យអ្នកមាន Shalom ដូច្នេះមិនថារឿងអីឡើងក៏ដោយកាត់ឡើងចំពោះរូបអ្នកគុំបារម្ភ Shalom របស់ខ្ញុំនៅជាមួយអ្នក Shalom របស់ខ្ញុំនឹងជួយអ្នកទោះបីជាមានស្ថានភាពយ៉ាងណាក៏ដោយ Shalom របស់ខ្ញុំអ្នកដតីផ្សេងទៀតអត់អាចឲ្យបានទេតាមមនុស្សបាត់ Shalom តាមមនុស្សបាត់សេចក្តីសុខសេនសាននៅពេលណាគឺនៅពេលដែលមនុស្សចាប់ដើមដាច់ចេញពីព្រះជាម្ចាស់នៅពេលដែលមនុស្សអត់ចាប់ដើមមនុស្សចាប់ដើមបាត់ទំនាក់ទំនងជាមួយព្រះជាម្ចាស់ឬក៏មនុស្សបាត់បង់ទំនាក់ទំនងជាមួយអ្នកដទៃមនុស្សបាត់បង់សន្តិភាពអញ្ចឹងបានជាមនុស្សដែលនៅឯកោសូមបញ្ជាក់មួយឯកោមិនមែនមានន័យថាយើងនៅលីវរកគ្រួសារអត់បានអានឹងគេហៅឯកោមិនមែនទេណាឯកោដែលខ្ញុំចង់និយាយកន្លែងនេះគឺសំដៅមនុស្សដែលញែកខ្លួនចេញពីសង្គមគាត់ចាប់ដើមមានវិបត្តិផ្លូវចិត្តគាត់ចាប់ដើមមានវិបត្តិផ្លូវចិត្តគាត់ចាប់ដើមគិតអ្វីដែលខុសឆ្គងគាត់ចាប់ដើមគិតអ្វីមួយដែលប្លែកប្លែកដែលយើងមិនដែលគិតដល់ហើយគាត់គិតដល់សូមសរសើរនៅពេលដែលយើងបាត់ទំនាក់ទំនងពីព្រះជាម្ចាស់យើងនឹងបាត់បង់ Shalom ពីព្រះអង្គគឺជាម្ចាស់ Shalom ព្រះអង្គជាអ្នកដែលមាន Shalomមិននេះខ្ញុំបាន text ជាមួយនឹងបងប្រុសម្នាក់គាត់ជាអ្នកជំនួយនៅក្នុងក្រុមជំនុំជីវិតថ្មីហើយគាត់ text មកខ្ញុំកដាលរាត្រីបាទហើយ
ពេលនោះខ្ញុំនៅភ្នាក់ដល់ហើយខ្ញុំក៏ឆ្លើយតបត្រឡប់ទៅគាត់វិញហើយខ្ញុំបានសុំសិទ្ធគាត់ថាខ្ញុំអាចសុំចែកចាយការសន្ទនារបស់យើងនៅលើសារបានដែរឬក៏អត់ពីព្រឹកមិញគាត់ចូលរួមវិញថ្វាយបង្គំរបស់យើងហើយកថាអីលោកគ្រូអាចនិយាយចោះគាត់ប្រាប់ខ្ញុំគាត់ text មកកាន់ខ្ញុំគាត់ថាលោកគ្រូមានគេចង់លក់អចលនៈទ្រព្យមួយឲ្យខ្ញុំតម្លៃខ្ញុំអត់អាចប្រាប់បានទេចុចចុច2លេខខាងក្រោយដាក់ថា million dollars តម្លៃលេខ2ខ្ទង់លានដុល្លារខ្ញុំថាវ៉ាវអានឹងច្រើនណាស់ណាគាត់ថានឹងឲ្យច្រើនហើយខ្ញុំសួរថាហើយបងគិតមិនដែរគាត់ថាគ្រាន់តែមើលតម្លៃប៉ុណ្ណឹងទៅខ្ញុំគ្រាន់យកគម្រងនឹងទៅធនាគារគេចាប់ដើមឲ្យខ្ញុំចុចចុចលានដុល្លាររួចបាត់ហើយដើម្បីទិញយកគម្រងនឹងបានគេថាប្រភេទ mega project ជាគម្រងយកជាគម្រងធំហើយខ្ញុំសួរគាត់ថាចុះបងគិតម៉េចក្នុងចិត្តរបស់បងបងមានអារម្មណ៍ម៉េចលោកគ្រូបើនិយាយរឿងអារម្មណ៍ខ្ញុំមិនទាន់ដឹងទេខ្ញុំកំពុងសួរព្រះអង្គតែភ្នែកខ្ញុំពេញចិត្តហើយប៉ុន្តែគាត់ថាខ្ញុំសុំលោកគ្រូជួយអធិដ្ឋានឲ្យខ្ញុំមានអារម្មណ៍សន្តិភាពមានអារម្មណ៍សន្តិភាពដើម្បីខ្ញុំអាចសញ្ញាកងត្រានឹងបានកងត្រានឹងគេឲ្យមកខ្ញុំហើយបើខ្ញុំចង់សញ្ញាម៉ោងណាក៏បានដែរភ្នែករបស់ខ្ញុំពេញចិត្តហើយប៉ុន្តែចិត្តរបស់ខ្ញុំដូចអត់ទាន់មានអ្វីមួយដែលនឹងជំរុញឲ្យទៅទាំងស្រុងនៅឡើយគាត់ថាខ្ញុំទុកសិនហើយខ្ញុំទុកចិត្តព្រះអង្គខ្ញុំសុកចិត្តចំណាយពេលជាមួយព្រះអង្គហើយបើម្លងពេលខ្ញុំចំណាយពេលមួយព្រះអង្គពីណាគេយកបាត់យកអស់យកតបាត់គាត់ថាព្រះអង្គបើសិនមិនមែនជាគម្រោងការព្រះអង្គឲ្យគេមកយកតបាត់ទោះបីជាភ្នែករបស់គាត់មើលឃើញថាអានឹងគឺជាឱកាសចំណេញច្រើនក៏ដោយជាឱកាសចំណេញច្រើនក៏ដោយប៉ុន្តែគាត់ចង់ស្ដាប់ប្រសូសៀងរបស់ព្រះអង្គចេញពីជំរៅដួងចិត្តរបស់គាត់សិនតែយើងអាចស្ដាប់ប្រសូសៀងរបស់ព្រះអង្គដោយរបៀបម៉េចតែយើងអាចធ្វើម៉េចដឹងថាព្រះអង្គនឹងមានព្រះបន្ទូលមកកាន់យើងនឹងគឺជាផ្នែកមួយនៃសាឡូមនៅពេលដែលយើងជួបស្ថានភាពលំបាកឬស្ថានភាពធំធំដែលយើងត្រូវសម្រេចចិត្តក្នុងជីវិតនៅពេលដែលយើងដឹងថាយើងនៅមានទំនាក់ទំនងមួយព្រះជាម្ចាស់នោះអារម្មណ៍របស់យើងនឹងមានសន្តិភាពនៅក្នុងការយើងឈានជើងចូលទៅក្នុងកងត្រាហ្នឹងឬក៏យើងមានអារម្មណ៍សន្តិភាពក្នុងការដកថយចេញពីកងត្រាហ្នឹងទោះបីជាភ្នែកមើលទៅឱកាសចំណេញប៉ុន្តែអារម្មណ៍ហាក់ដូចជាព្រះអង្គប្រាប់ថាអត់ស្រួលប៉ុន្តែយើងនៅមានអារម្មណ៍ថាអត់អីខ្ញុំអត់ខ្លាចខាតខ្ញុំអត់ខ្លាចបាត់បង់ឱកាសពីព្រោះខ្ញុំទុកចិត្តព្រះអង្គហើយមកដល់ពេលនេះគាត់កំពុងនៅអធិដ្ឋានដល់ហើយប៉ុន្តែយើងទាំងអស់គ្នាវិញតើយើងអាចធ្វើម៉េចដើម្បីយើងអាចស្ដាប់ប្រសូសៀងរបស់ព្រះអង្គដែលចេញពីជំរៅដួងចិត្តរបស់យើងនៅក្នុងអត្ថបទមួយខ្ញុំបានចែកចាយមេរៀនប្រមាណសប្ដាហ៍មុននិយាយអំពីព្រះបាទដាវីតនៅពេលមួយដែលព្រះបាទដាវីតគាត់បាត់បង់អ្វីៗទាំងអស់ក្នុងជីវិតរបស់គាត់គាត់ចេញទៅសង្គ្រាមមកសង្គ្រាមវិញគេប្លន់យកប្រពន្ធកូនដុតផ្ទះម្បែងដុតអីចោលអស់លីងគាត់ពិបាកចិត្តខ្លាំងមែនទែនគាត់រត់ទៅជួបមហាបូជាចារ្យហើយសុំអាវមួយយកមកពាក់គឺអាវអេផូតអាវអេផូតនេះគឺដើម្បីចូលទៅក្នុងប្រវត្តិតមានរបស់ព្រះជាម្ចាស់ជាអាវមួយដែលនៅក្នុងព្រះគម្ពីរនៅក្នុងសភៅនិខមណាំងជំពូកទី28អាវនេះគឺជាអាវដែលព្រះអង្គបានប្រាប់ទៅកាន់ម៉ូសេឲ្យម៉ូសេប្រាប់ទៅកាន់ជាងដេដើម្បីផលិតអាវនេះធ្វើអាវនេះសូម្បីតែសរសៃអំបោះសូម្បីតែរបៀបគួចរបៀបចងរបៀបដាក់នៅលើដើមទ្រូងរបៀបម៉េច
នៅខាងលើមានស្អីខ្លះមានស្អីខ្លះព្រះអង្គជាអ្នកប្រាប់លោកម៉ូសេប្រាប់សេចក្តីលម្អិតគ្រប់បែបយ៉ាងហើយអាវនេះទៅជាអាវរបស់អរ៉ុនទៅជាបងរបស់លោកម៉ូសេព្រះអង្គចង់ឲ្យលោកអរ៉ុនធ្វើជាមហាបូជាចារ្យដើម្បីជួយឲ្យលោកអរ៉ុនចូលក្នុងប្រវត្តិមានរបស់ព្រះអង្គតែអត់ស្លាប់ហើយព្រះអង្គមាននៅក្នុងខកំពី1ក្នុងសភៅនិខមនាងចំពុក28ខទី10ខទី30បាននិយាយថាចូលដាក់យូរីមនិងធូមីមធូមីមពាក្យបបាក់នៅក្នុងប្រដាប់ពាក់លើទ្រូងសម្រាប់វិនិច្ឆ័យដើម្បីឲ្យវត្ថុទាំងនេះស្ថិតនៅជាប់នឹងលោកអរ៉ុនជានិច្ចនៅពេលដែលគាត់ចូលមករកយើងដូច្នេះនៅពេលដែលចូលមករកយើងដែលជាព្រះអម្ចាស់អរ៉ុនត្រូវពាក់គ្រឿងសម្រាប់វិនិច្ឆ័យជនជាតិអ៊ីស្រាអែលជាប់នឹងដើមទ្រូងរបស់គាត់ព្រះអង្គបានឲ្យលោកម៉ូសេប្រាប់ទៅអ្នកដែលផលិតអាវហ្នឹងដាក់ត្បូងពីរគ្រាប់ត្បូងមួយឈ្មោះយូរីមមិនដឹងជាត្បូងប្រភេទណាត្បូងមួយប្រភេទទៀតឈ្មោះហៅថាធូមីមត្បូងទាំងពីរមួយសម្រាប់បញ្ចេញពន្លឺមួយទៀតសម្រាប់វាស់វែងភាពសុក្រិតខ្ញុំអត់យល់ថាពេលដែលគាត់ពាក់ទៅវាស់វែងភាពសុក្រិតដោយមានបិចប៉ុន្តែមានមួយបញ្ចេញពន្លឺហើយបើចេញពន្លឺវាមានកម្ដៅប៉ុន្តែមានត្បូងមួយប្រទេសទៀតនៅខាងមុខត្បូងទាំង12តំណាងឲ្យកុលសម្ព័ន្ធជនជាតិអ៊ីស្រាអែលដូច្នេះប្រសិនបើលោកអរ៉ុនចង់ចូលទៅកាន់ប្រវត្តិមានរបស់ព្រះជាម្ចាស់តើឥឡូវយើងត្រូវរើទៅមុខទៀតឬមួយយើងត្រូវនៅកន្លែងហ្នឹងដដែលឬមួយបើខ្មាំងសត្រូវវាប្រហារយើងត្រូវតបតគេវិញដែរឬក៏ឬមួយក៏យ៉ាងម៉េចគាត់អត់ដឹងដូច្នេះគាត់ត្រូវពាក់គ្រឿងទាំងអស់នេះដើម្បីចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គហើយសួរព្រះអង្គហើយគ្រឿងទាំងអស់នេះដែលព្រះអង្គប្រាប់ព្រះអង្គនឹងបញ្ជាគ្រឿងទាំងអស់នេះដើម្បីឲ្យគាត់ដឹងគ្រឿងទាំងអស់នេះនឹងជួយវិនិច្ឆ័យអំពីចម្លើយរបស់ព្រះអង្គទៅកាន់ពួកគាត់ដូច្នេះពេលដែលមហាបូជាចារ្យចូលក្នុងប្រវត្តិមានរបស់ព្រះអង្គចាប់ដើមសួរព្រះអង្គគាត់ចាប់ដើមមានអារម្មណ៍នៅលើដើមទ្រូងរបស់គាត់ហើយគាត់ដឹងថាទៅតាដេញតាមខ្មាំងសត្រូវឬមិនគួរដេញតាមខ្មាំងសត្រូវត្រូវទៅឆ្វេងឬត្រូវទៅស្ដាំត្បូងទាំងពីរនេះនឹងប្រាប់គាត់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គជាអ្នកដែលបញ្ជាត្បូងទាំងពីរនឹងឲ្យប្រាប់គាត់ដើម្បីវិនិច្ឆ័យចម្លើយរបស់ព្រះអង្គទៅកាន់គាត់មានអ្វីមួយយ៉ាងនៅលើដើមទ្រូងរបស់គាត់ដែលស្ដាប់ឮប្រសូរសៀងរបស់ព្រះអង្គអរលោកបងប្អូនដឹងទេនៅក្នុងខកូពីដដែលនៅក្នុងសភៅយ៉ូហានជំពូកទី14ពេលដែលព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាកុំឲ្យភ័យខ្លាចកុំឲ្យតក់ស្លុតសេចក្តីសុខសាន្តរបស់ព្រះអង្គនៅជាមួយពួកគេព្រះអង្គបានមានព្រះបន្ទូលទៅកាន់ពួកគេថែមទៀតថាខ្ញុំព្រះបិតាខ្ញុំហើយនឹងខ្ញុំនឹងយាងមកគង់នៅក្នុងអ្នករាល់គ្នាខ្ញុំនឹងមិនដែលបោះបង់អ្នករាល់គ្នាឲ្យនៅគំព្រាចោលជាដាច់ខាតព្រះបិតាខ្ញុំនឹងបញ្ជូនព្រះដ៏ជួយការពារព្រះវិញ្ញាណដ៏សុទ្ធគង់នៅជាមួយអ្នករាល់គ្នាអស់កលជានិច្ចអស់លោកបងប្អូនឃើញទិដ្ឋភាពព្រះឯកត្រីអង្គព្រះអង្គគង់នៅក្នុងយើងម្នាក់ម្នាក់ឯងទាំងព្រះវរបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏សុទ្ធព្រះអង្គគង់នៅក្នុងយើងពេលដែលយើងជួបស្ថានភាពមួយចំនួនក្នុងជីវិតយើងអត់ដឹងថាទៅលិចទៅកើតទិញ property មួយទិញអចលនៈទ្រព្យហ្នឹងឬក៏មិនទិញបើមើលតាមភ្នែកត្រូវហើយប៉ុន្តែចង់ស្ដាប់ប្រសូសៀងរបស់ព្រះអង្គសិនថាព្រះអង្គនឹងមានព្រះបន្ទូលយ៉ាងម៉េចមកកាន់ដួងចិត្តរបស់យើងហើយព្រះអង្គនឹងឲ្យសញ្ញាព្រះអង្គនឹងដាក់សញ្ញាសុក្រិតដើម្បីឲ្យយើងដឹងខ្លួនឯងយើងផ្ទាល់ដឹងច្បាស់
ថាចេញឬក៏ចូលអេមែនឬក៏ព្រះអង្គធ្វើកិច្ចការមួយចំនួននៅខាងក្រៅដើម្បីឲ្យយើងដឹងយ៉ាងច្បាស់ថាយើងគួរចូលទៅក្នុងកងត្រាហ្នឹងឬក៏ចេញពីក្នុងកងត្រាហ្នឹងយើងគួររៀបការជាមួយគាត់ឬមិនគួររៀបការជាមួយគាត់បញ្ហាភាគច្រើនតែខាងប្រុសឯងអារឿងរៀបការហ្នឹងព្រះអង្គមានព្រះបន្ទូលមិនក៏អត់ស្ដាប់ដែរទោះបីជាមានអាវមហាបូជាចាធូរីមិនធូរីមិនបោះអាហ្នឹងគាត់ចោលហ្មងបាច់សួរព្រះអង្គរៀបការបាទបើខាងស្រីអត់ទេបាទខាងស្រីពាក់សិនពាក់មិនច្បាស់មិនច្បាស់ហើយយកអាវហ្នឹងមកពាក់ម្ដងទៀតបាទដាក់ឲ្យពីរជាន់មើលស្ដាប់ឲ្យច្បាស់លាស់បាទព្រះអង្គតែងតែមានព្រះបន្ទូលមកកាន់ជីវិតរបស់យើងនៅពេលយើងជួបក្នុងស្ថានភាពមួយឬយើងក៏ដើរចូលទៅក្នុងស្ថានភាពមួយក្នុងជីវិតរបស់យើងមិនថាឧបសគ្គដែលកើតឡើងក្នុងជីវិតរបស់យើងឬមិនថាកិច្ចការដែលយើងចង់បានឬក៏ទិសដៅដែលយើងចង់ឆ្ពោះទៅពេលដែលយើងចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គព្រះអង្គនឹងមានប្រស័យតាក់ទងមកកាន់យើងជាពំខានពេលដែលព្រះអង្គមានប្រស័យតាក់ទងមកកាន់យើងវិញនោះនឹងធ្វើឲ្យយើងមានសេចក្តីសុខសាន្តដើម្បីឲ្យយើងចូលក្នុងកងត្រាហ្នឹងដើម្បីឲ្យយើងដើរចូលក្នុងអភិវិពាហ្នឹងដើម្បីឲ្យយើងចងមិត្តភាពថ្មីមួយហ្នឹងដើម្បីឲ្យយើងរើផ្ទះទៅតំបន់ហ្នឹងដើម្បីឲ្យយើងរើការងារដូរការងារដូរមុខរបរចេញពីមុខរបរនេះទៅមុខរបរនោះព្រះអង្គនឹងមានព្រះបន្ទូលមកកាន់ជំរៅដួងចិត្តរបស់យើងអេមែនសូមបែរទៅកាន់អ្នកចិត្តខាងយើងហើយគោះដើមទ្រូងព្រះអង្គនឹងមានព្រះបន្ទូលអរលោកបងប្អូនមួយចំនួនស្គាល់ថាម៉េចបានមានព្រះបន្ទូលត្រឹមហ្នឹងចោះតែនេះបានណាតាក៏បានដែរយ៉ូហានចំពុកទី10ខទី27ខទី30ជាពិសេសខទី27ព្រះមានព្រះបន្ទូលថាជាមរបស់ខ្ញុំតែងស្ដាប់សំឡេងរបស់ខ្ញុំខ្ញុំស្គាល់ជាមទាំងនោះហើយជាមទាំងនោះនឹងមកតាមខ្ញុំព្រះអង្គនឹងមានព្រះបន្ទូលព្រះអង្គនឹងមានព្រះបន្ទូលមិនថាស្ថានភាពណាដែលយើងកើតដែលយើងជួបប្រទះឬដែលយើងចង់ដើរចូលទៅកាន់ឬយើងចង់ដោះដូរព្រះអង្គតែងតែមានព្រះបន្ទូលហើយព្រះអង្គចង់ឲ្យយើងនិយាយជាមួយព្រះអង្គអេមែនចំណុចទី2ចំណុចទី1ដើម្បីឲ្យយើងមានសន្តិភាពគឺនៅពេលដែលយើងមានព្រះយើងនិយាយទៅកាន់ព្រះអង្គព្រះអង្គនឹងឲ្យសញ្ញាមកយើងវិញដឹងនោះនាំឲ្យយើងអាចរស់នៅដោយមានសេចក្តីសុខសាន្តមិនមានន័យថាយើងចូលទៅក្នុងស្ថានភាពនឹងស្ថានភាពនឹងអត់បញ្ហាប៉ុន្តែយើងមានសេចក្តីសុខសាន្តដោយដឹងថាព្រះអង្គគង់នៅជាមួយអេមែនចំណុចទី2យើងអាចមានសេចក្តីសុខសាន្តបាននៅពេលដែលយើងមានសេចក្តីសង្ឃឹមទៅលើជ័យជំនះចុងក្រោយទៅលើជ័យជំនះចុងក្រោយនៅក្នុងយ៉ូហានចំពុកទី16ខទី33ខ្ញុំនិយាយប្រាប់ដូច្នេះដើម្បីឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តរួមជាមួយខ្ញុំអ្នករាល់គ្នានឹងជួបទុក្ខវេទនានៅក្នុងលោកប៉ុន្តែចូលមានសង្ឃឹមឡើងខ្ញុំបានឈ្នះលោកនេះហើយព្រះអង្គបានពន្យល់ប្រាប់ពួកសិស្សមុននៅចំពុកទី16និងចំពុកទី17ព្រះអង្គប្រាប់គេមុនទាំងអស់ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាចូលមានសង្ឃឹមឡើងអ្នករាល់គ្នានឹងជួបទុក្ខវេទនាជាមិនខានសូមបែរទៅកាន់អ្នកចិត្តខាងរបស់យើងថាអ្នកក៏នឹងជួបទុក្ខវេទនាដែរហើយប្រាប់គាត់មកឃ្លាទៀតថាចូលមានសង្ឃឹមឡើងអេមែនគុំប្រាប់តពាក់កដាលប្រាប់ឲ្យចប់ពីព្រោះបងមានប្រាំទូថាខ្ញុំឈ្នះលោកនេះហើយកន្លែងដែលខ្ញុំទៅអនាគតដែលខ្ញុំនឹងនាំអ្នករាល់គ្នាទៅខ្ញុំនាំការសង្គ្រោះដល់អ្នករាល់គ្នាអ្នករាល់គ្នានឹងជួបទុក្ខលំបាកមែនតែខ្ញុំនៅជាមួយអ្នកខ្ញុំនឹងជួយអ្នកចូលមានសង្ឃឹមឡើងអ្វីមួយដែល
ដែលជាចៅលួចសន្តិភាពចេញពីជីវិតរបស់យើងគឺសេចក្តីភ័យខ្លាចនៅពេលដែលយើងជួបទុក្ខលំបាកយើងភ័យខ្លាចពេលដែលយើងរងទុក្ខវេទនាយើងតក់ស្លុតនៅពេលដែលយើងតក់ស្លុតយើងចាប់ផ្ដើម depress យើងចាប់ផ្ដើមរងសម្ពាធពេលដែលយើងចាប់ផ្ដើមរងសម្ពាធក្នុងជីវិតយើងចាប់ផ្ដើមភ័យខ្លាចហើយយើងចាប់ផ្ដើមធ្វើកិច្ចការផ្សេងផ្សេងយើងចាប់ផ្ដើមបាត់បង់ជំហរដែលព្រះអង្គគាត់បហារតីឲ្យពួកសិស្សរបស់ព្រះអង្គមានហើយពេលយើងបាត់បង់ជំហរនាំឲ្យយើងចាប់ផ្ដើមទុកសោកនៅពេលដែលយើងចាប់ផ្ដើមទុកសោកនាំឲ្យយើងបាត់អំណរចៅវាមកលួចសេចក្តីសុខសានរបស់យើងដោយគ្រាន់តែដាក់ភាពភ័យខ្លាចមួយតាមរយៈទុក្ខវេទនាមួយដែលកើតមានឡើងតាមរយៈឧបសគ្គមួយដែលកើតមានឡើងក្នុងជីវិតរបស់យើងយើងចាប់ផ្ដើមភ័យខ្លាចយើងចាប់ផ្ដើមតក់ស្លុតហើយពេលនោះយើងចាប់ផ្ដើមបាត់សេចក្តីសុខសានរបស់ព្រះអង្គចាប់ផ្ដើមសេចក្តីសុខសាននោះចាប់ផ្ដើមរសាត់ចេញពីយើងទៅនៅក្នុងហ្វីលីបជំពូកទី4ខទី6ដល់ខទី9គុំខ្វល់ខ្វាយនឹងអ្វីឡើយផ្ទុយទៅវិញគ្រប់កលៈទេសៈទាំងអស់ត្រូវទូលទៅដល់ព្រះអម្ចាស់ឲ្យជ្រាបពីសំណូមពររបស់បងប្អូនដោយអធិដ្ឋាននិងទូលអង្វរទាំងអរព្រះគុណព្រះអង្គផងព្រោះមានព្រះបន្ទូលថាគុំខ្លាចគុំតក់ស្លុតបើជួបបញ្ហាទូលទៅប្រាប់ទៅកាន់ព្រះជាម្ចាស់ទាំងអរព្រះគុណព្រះអង្គផងមានលក្ខណៈបែបម៉េចឧទាហរណ៍បើយើងជួបស្ថានភាពនៃការខ្វះខាតយើងអរគុណព្រះអង្គសម្រាប់ចំណេះបញ្ញាដែលយើងមានយើងអរគុណព្រះអង្គសម្រាប់ជំរកដែលយើងមានយើងអរគុណព្រះអង្គដែលព្រះអង្គសន្យាថាព្រះអង្គជាអ្នកគង់វាលដ៏ល្អរបស់យើងយើងអរគុណព្រះអង្គដែលព្រះអង្គសន្យាជាមួយនឹងយើងថាព្រះអង្គសន្យាជាមួយនឹងកូនថាកូននឹងមិនខ្វះខាតអ្វីសោះឡើយបញ្ហានេះចាប់ដាំប្រកាសយកតែម្ដងចាប់ដាំទូលប្រាប់ព្រះអង្គតែម្ដងអេមែនគុំអនុញ្ញាតឲ្យកលៈទេសៈទាំងអស់នោះគុំអនុញ្ញាតឲ្យទុកលំបាកទាំងអស់នោះដាក់ភាពភ័យខ្លាចមកកាន់ជីវិតរបស់យើងពេលដែលនឹងមកដល់យើងផ្ទេទៅឲ្យព្រះអង្គវិញពេលអានឹងមកដល់យើងបោះយកទៅឲ្យព្រះអង្គវិញនៅពេលដែលយើងមានសេចក្តីសង្ឃឹមអំពីជ័យជំនះពីព្រះអង្គបានឈ្នះរួចហើយនោះធ្វើឲ្យយើងអត់តក់ស្លុតជាមួយនឹងទុក្ខវេទនាដែលយើងនឹងជួបប្រទះអេមែនមួយថេសាឡូនីកជំពូកទី4ខទី13បងប្អូនអើយយើងចង់ឲ្យបងប្អូនជ្រាបច្បាស់ថាអស់អ្នកដែលបានស្លាប់ផុតទៅហើយដើម្បីកុំឲ្យបងប្អូនព្រួយចិត្តដូចអ្នកឯទៀតឯទៀតដោយគ្មានសេចក្តីសង្ឃឹមនោះឡើយព្រះអង្គនិយាយទៅកាន់មនុស្សដែលនៅក្នុងទីក្រុងថេសាឡូនីកដែលគេជួបការបៀតបៀនរហូតដល់បាត់បង់ជីវិតលោកពូនិយាយថាយើងអាចរងទុក្ខបានអស់លោកបងប្អូនអាចសោកសៅបានប៉ុន្តែកុំឲ្យសោកសៅទាំងអត់ដឹងថាព្រះអង្គបានឈ្នះលោកីនេះហើយកុំឲ្យសោកសៅទាំងអត់ដឹងថាថ្ងៃណាមួយយើងគង់ទៅជួបគ្នាម្ដងទៀតកុំឲ្យសោកសៅដូចអ្នកដែលអត់ដឹងរឿងហ្នឹងយើងដឹងរឿងហ្នឹងរួចហើយពីព្រោះព្រះរបស់យើងមានជ័យជំនះហើយដូច្នេះចូលមានសេចក្តីសង្ឃឹមឡើងកុំឲ្យសេចក្តីសោកសៅនោះបំបាត់អំណរក្នុងជីវិតរបស់អ្នកមានអ៊ំប្រុសម្នាក់គាត់ឈឺធ្ងន់ហើយគាត់ត្រូវបានគេដឹកយកទៅរហូតទៅដល់សូរិនខេត្តសូរិនប្រទេសថៃដើម្បីចូលពេទ្យមួយពហុព្យាបាលមួយហើយពេទ្យពហុព្យាបាលនឹងជាភាសាថៃអានជាភាសាខ្មែរអក្រក់ស្ដាប់មែនតើខ្ញុំនឹងមិនអានជាដាច់ខាតចាំស្វែងរកពោមានឲ្យខ្លួនឯងទៅប៉ុន្តែពេទ្យនឹងចង់និយាយថាពហុព្យាបាលមានពេទ្យជាច្រើនរួមគ្នាធ្វើការដល់ពេលយើងអានជាភាសាថៃអូអក្រក់ស្ដាប់
ជាភាសាខ្មែរអក្រក់ស្ដាប់មកពេលដែលយកអ៊ំប្រុសនោះទៅដល់ពេទ្យគាត់ត្រូវចូលក្នុងបន្ទប់សង្គ្រោះបន្ទាន់គាត់ចូលទៅបន្ទាន់បានប៉ុន្មាននាទីផងគេសែងសាកសពចេញពីនឹងវិញហើយគាត់សួរពេទ្យសរិនគាត់សួរគេថាពេទ្យសរិនថាតែឈឺងាប់ហើយតែងាប់នឹងឯងយើងមនុស្សលោកកើតមកឈឺងាប់ទៅវិញហើយកុំភ័យកុំភ័យអីតែឈឺងាប់ហ่ะទៅភ័យធ្វើស្អុយហើយគាត់ថាអីកុំភ័យធ្វើស្អុយឈឺងាប់ហ่ะនៅពេលដែលយើងប្រឈមជាមួយស្ថានភាពនោះតើយើងមានសេចក្តីសង្ឃឹមដែរឬក៏អត់ពីព្រោះថ្ងៃណាមួយកុំភ័យអីទៅភ័យធ្វើអីតើកើតមកងាប់ហើយតើនៅពេលដែលថ្ងៃដែលយើងប្រឈមនៅពេលដែលប៉ែតឈរមើលយើងតើយើងនឹងតក់ស្លុតដែរឬក៏អត់ប៉ុន្តែបើយើងមានសេចក្តីសង្ឃឹមយើងនឹងមិនតក់ស្លុតសោះឡើយអេមែនទំនុកដំកើងចំពុះទី4ខទី7ខ្ញុំចង់ឲ្យលោកបងប្អូនស្ដាប់អត្ថបទគម្ពីរនេះឲ្យច្បាស់លាស់ពាក្យមួយម៉ាត់របស់ព្រះបាទដាវីតហើយសូមបញ្ជាក់ដាវីតគាត់អត់និយាយតង់សរិននេះណាព្រះអង្គដាក់អំណរនៅក្នុងដួងចិត្តខ្ញុំខ្ញុំចង់ឲ្យលោកបងប្អូនមើលពាក្យអំណរជាមួយនឹងសេចក្តីសុខសាន្តពីព្រោះពាក្យនឹងវាតាក់ទាញគ្នាចៅពេលដែលវាលួចសេចក្តីសុខសាន្តបានយើងបាត់បង់សេចក្តីសង្ឃឹមយើងបាត់បង់គ្រប់បែបយ៉ាងយើងក៏បាត់បង់អំណរដែរបាត់បង់អំណរនេះហើយដែលធ្វើឲ្យយើងចាប់ផ្ដើមក្រៀមក្រំធ្វើឲ្យយើងចាប់ផ្ដើមភ័យខ្លាចធ្វើឲ្យយើងចាប់ផ្ដើមមានសម្ពាធផ្សេងផ្សេងដែលអាចបង្កគ្រោះថ្នាក់ដល់ជីវិតរបស់យើងដាវីតជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវធំជាស្ដេចដែលគ្រប់គ្រងនៅលើអាណាចក្រអ៊ីស្រាអែលទាំងមូលហើយមានការវាយប្រហារគ្រប់ទិសមកកាន់ជីវិតរបស់គាត់ហើយនេះជាពាក្យរបស់គាត់គាត់និយាយថាព្រះអង្គដាក់អំណរនៅក្នុងដួងចិត្តខ្ញុំច្រើនជាងអំណរពេលដែលគេច្រូតស្រូវនិងបេះទំពាំងបាយជូរដល់បរិបូរទៅទៀតខ្ញុំអានដងទៀតគាត់និយាយថាខ្ញុំមានអំណរច្រើនជាងអ្នកដែលមានអំណរដោយសារគេបានច្រូតស្រូវបានច្រើនបរិបូរហើយបេះផ្លែទំពាំងបាយជូរបានច្រើនទៅទៀតឥឡូវខ្ញុំបកប្រែភាសាបច្ចុប្បន្នប្រសិនបើប្របាទដាវីតគាត់នៅទីនេះជាមួយយើងគាត់នឹងនិយាយពាក្យថាចេះខ្ញុំមានអំណរច្រើនជាងអ្នកដែលមានអំណរមានលុយច្រើនជាងគេក្នុងធនាគារទៀតពីព្រោះសម័យនោះអ្នកដែលមានស្រូវពេញជង្រុកមានន័យថាមានទ្រព្យច្រើនមានចកាតពាំងបាយជូរមានន័យថាប្រមូលភោគផលបានច្រើនអ្នកនោះឯងចាត់ទុកថាអ្នកមានដាវីតគាត់និយាយថាខ្ញុំមានអំណរច្រើនជាងអ្នកដែលមានអំណរច្រើនជាងអ្នកដែលមានលុយច្រើនទុកក្នុងធនាគារទៀតខ្ញុំមានអំណរច្រើនជាងពេលទូបង្គំចូលដំណេកទូបង្គំដេកលក់ដោយសុខសានភ្លាមបុរសម្នាក់ដែលមានសម្ពាធគ្រប់ទិសដែលមានបញ្ហាដែលគេព្យាយាមវាយប្រហារគាត់គ្រប់ទិសគាត់និយាយថាពេលដែលខ្ញុំចូលដេកខ្ញុំដេកដោយសុខសាន្តភ្លាមដោយឥតបារម្ភអោព្រះអង្គម្ចាស់អើយមានតែព្រះអង្គទេដែលធ្វើឲ្យទូបង្គំរស់នៅដោយសុខដុមរមនាព្រះអង្គមានតែព្រះអង្គទេដែលអាចប្រទានឲ្យខ្ញុំមានសាឡូមដោយសារសាឡូមដែលព្រះអង្គប្រទានឲ្យខ្ញុំខ្ញុំដេកលក់ភ្លាមខ្ញុំដេកលក់នៅក្នុងសាឡូមរបស់ព្រះអង្គពីព្រោះព្រះអង្គជាព្រះដែលធ្វើឲ្យទូបង្គំរស់នៅដោយសាឡូម
ទូបង្គំមានសេចក្តីសុខផ្សេងផ្សានទូបង្គំមានសុខដុមរមនាទូបង្គំមិនភ័យខ្លាចហើយទូបង្គំក៏មិនតក់ស្លុតយើងអាចមានសេចក្តីសុខសានដែលមកពីព្រះអង្គបាននៅពេលដែលយើងដឹងថាគ្រប់កលៈទេសៈទាំងអស់នៅក្នុងជីវិតរបស់យើងព្រះអង្គគ្រប់គ្រងស្ថានភាពបានទាំងអស់នៅពេលដែលមនុស្សម្នាក់ដឹងថាខ្លួនបាត់បង់ភាពជាម្ចាស់ការឬក៏អត់អាចគ្រប់គ្រងស្ថានភាពណាមួយនៅក្នុងជីវិតឬក៏នៅក្នុងប្រទេសជាតិបើសិនជាអ្នកនោះជាអ្នកដឹកនាំឬក៏សហគមន៍ឬក្រុមគ្រួសារបុគ្គលដែលដឹកនាំនោះឬបុគ្គលដែលជាម្ចាស់នោះនឹងភ័យខ្លាចតក់ស្លុតជាមិនខានពីព្រោះគ្រប់គ្រងស្ថានភាពអត់ជាប់ពីព្រោះអត់អាចក្តោបក្តាប់ព័ត៌មាននៃស្ថានភាពបានពីព្រោះអត់អាចឆ្លើយតបជាមួយនឹងស្ថានភាពទាំងអស់នោះបានប៉ុន្តែនៅពេលដែលយើងដឹងថាព្រះអង្គជាអ្នកដែលអាចគ្រប់ក្តោបក្តាប់រាល់គ្រប់ទាំងស្ថានភាពក្នុងជីវិតរបស់យើងបាននោះនាំឲ្យយើងមានសន្តិភាពនោះនាំឲ្យយើងដេកលក់ដោយសាឡូមរបស់ព្រះអង្គភ្លាមទាំងយើងសងធនាគារអត់តាន់ជាប់អត់តាន់អស់ក៏ដោយយ៉ាងហោចណាស់ដេកលក់សិនហើយវៃអ្នកខាងធនាគារអត់តាន់អាមកបាទពីព្រោះយើងដឹងថាព្រះអង្គនឹងជួយយើងដោះស្រាយស្ថានភាពនោះអេមែនលោកពូគាត់សេថាចេះនៅក្នុងសភុរមចំពុះទី8ខទី28យើងដឹងទៀតថាអ្វីៗទាំងអស់ផ្សំគ្នាឡើងដើម្បីឲ្យអស់អ្នកដែលស្រឡាញ់ព្រះជាម្ចាស់បានទទួលផលល្អគឺអ្នកដែលព្រះអង្គបានត្រាស់ហៅមកស្របតាមគម្រោងការរបស់ព្រះអង្គយើងអាចមានសេចក្តីសុខសន្តិភាពបានសេចក្តីសុខសានបានយើងអាចមានសុភមង្គលបានយើងអាចរស់នៅដោយអត់ stress បានយើងអាចគេងលក់បានដោយយើងដឹងថាព្រះអង្គស្គាល់រាល់គ្រប់ទាំងកំហុសពីអតីតកាលរបស់យើងហើយព្រះអង្គអាចកែច្នៃកំហុសអតីតកាលរបស់យើងដែលយើងគិតថាកខ្វក់ដែលយើងគិតថាស្អុយដែលយើងគិតថាស្មោករោគយើងគិតថាអាក្រក់ព្រះអង្គអាចបំផ្លាស់បំប្រែអ្វីៗតែស្អុយអាក្រក់ស្មោករោគទាំងអស់នោះឲ្យคลายទៅជាជីកំប៉ុះដើម្បីផ្ដល់ពរដល់ពេលបច្ចុប្បន្នរបស់យើងហើយនឹងអនាគតរបស់យើងបានអេមែនន ៅពេលដែលយើងចេះទុកចិត្តព្រះអង្គហើយថ្វាយកិច្ចការនោះទៅដល់ព្រះអង្គនោះយើងនិយាយទៅកាន់ព្រះអង្គថាព្រះអង្គនេះបញ្ហារបស់ព្រះអង្គទូបង្គំឲ្យរួចគ្នានេះរឿងទូបង្គំឥឡូវក្រោយជារបស់ព្រះអង្គរូបភាពគឺចឹងគឺនៅពេលដែលយើងចេះថ្វាយនៅពេលដែលយើងចេះទុកចិត្តព្រះអង្គគ្រប់កលៈទេសៈក្នុងជីវិតរបស់យើងព្រះអង្គក្តោបក្តាប់ឋានៈបានទោះបីយើងអត់ដឹងច្រកចេញយ៉ាងហោចណាស់យើងដឹងថាខ្ញុំស្ថិតនៅក្នុងប្រហោះរបស់ព្រះអង្គក្តោបក្តាប់ស្ថានភាពនេះជាប់ខ្ញុំក្តោបក្តាប់អត់ជាប់ទេប៉ុន្តែព្រះអង្គក្តោបក្តាប់ជាប់សប្តាហ៍នេះខ្ញុំបានចំណាយពេលជាមួយបរិសុទ្ធ2នាក់ខ្ញុំសុំទោសអត់លើកឈ្មោះគាត់ទេហើយគាត់នៅក្នុងបន្ទប់ប្រជុំនឹងដែរហើយខ្ញុំសុំសិទ្ធគាត់ហើយដែរខ្ញុំបានជួបជាមួយគាត់និយាយលេងមួយគាត់ញ៉ាំបាយអាហារហើយត្រង់មួយគាត់ហើយខ្ញុំសួរសំណួរនេះមួយពីព្រោះគាត់ជោគជ័យនៅក្នុងកិច្ចការដែលគាត់ធ្វើមុខរបរដែលគាត់ធ្វើហើយខ្ញុំដឹងថាគាត់ជោគជ័យតែខ្ញុំសួរសំណួរមួយនេះដោយគោបំណងជាក់លាក់ខ្ញុំសួរថាហេតុអីបានជាអ្នកនៅតែស្រឡាញ់ព្រះអង្គនៅគោរពកោតខ្លាចព្រះអង្គមកដល់សពថ្ងៃដោយសារពពករបស់ព្រះជាម្ចាស់ឬមួយក៏មិនគាត់ថាអត់ទេមែនដោយសារព្រះអង្គជួយខ្ញុំឲ្យចម្រុងចម្រើនបានខ្ញុំស្រឡាញ់ព្រះអង្គឯងខ្ញុំស្រឡាញ់ព្រះអង្គពីព្រោះព្រះអង្គជាព្រះព្រះអង្គបានល្អព្រះអង្គជួយខ្ញុំតាំងពីបាត់ដៃតទេហើយខ្ញុំឃើញការល្អរបស់ព្រះអង្គក្នុងជីវិតរបស់ខ្ញុំហើយគាត់សារភាពថាថ្ងៃមុនតកក់កន្លែងគេកក់អចលនៈទ្រព្យគេលបូតលុយ 15,000 ភ្លាមលងិតមុខឆឹងប៉ុន្តែ
ាចឈររឹងមាំបានដោយដឹងថាព្រះអង្គនឹងផ្ដល់ពរត្រឡប់មកវិញហើយព្រះអង្គបានផ្ដល់ពរត្រឡប់មកវិញអេមែនសូមផ្ទះដៃសរសើររំកាំងព្រះអង្គនឹងគឺជាភាពស្មោះត្រង់ដែលព្រះអង្គគាត់ប្រហារតីឲ្យយើងមានព្រះអង្គគាត់ប្រហារតីឲ្យយើងយល់យ៉ាងច្បាស់លាស់ថាគ្មានទុក្ខលំបាកណាមួយនៅលើលោកនេះគ្មានការឈឺចាប់ណាមួយនៅលើលោកនេះគ្មានបញ្ហាណាមួយនៅលើលោកនេះដែលព្រះអង្គក្តោបក្តាប់ស្ថានភាពនោះអត់ជាប់ព្រះបាទដាវីតគាត់ពយល់ប្រាប់យើងថាចេះនៅក្នុងទំនុកដំកើងចំពុះទី23ខទី5ព្រះអង្គរៀបចំពិធីជប់លៀងឲ្យទូបង្គំនៅមុខប្រជាមិត្តរបស់ទូបង្គំព្រះអង្គចាក់ប្រេងលើទូបង្គំព្រះអង្គលើកកិត្តិយសទូបង្គំហើយព្រះអង្គបានបំពេញពេញទូបង្គំយ៉ាងបរិបូរណ៍ហូរហៀរដាវីតក៏ថាទោះបីជាគាត់ជួបការគំរាមកំហែងពីខ្មាំងសត្រូវខ្លាំងយ៉ាងណាក៏ដោយព្រះអង្គរៀបតុកធ្វើពិធីជប់លៀងអស់លោកបងប្អូនអរគ្នាយើងសម័យមើលយើងកំពុងតែហូបអីមួយហើយមានគេកំពុងតែយឹតធ្នូតម្រង់មកកាន់យើងខ្ញុំសួរមួយយើងហ៊ានហូបបាយទេយើងប្រកាសជាអត់មានសេចក្តីសុខសាន្តដើម្បីហូបបាយទេគ្រាន់តែលើកស្លាបព្រាកលេចទៅឃើញគ្រាប់ព្រួយមកបាត់ហើយឃើញគេឡោមពាត់បាត់ហើយបើខ្ញុំជាដាវីតអរគុណព្រះអង្គដែលបានរៀបតុកឲ្យខ្ញុំលើកតុកហ្នឹងក្លាប់ឲ្យខ្លាយទៅជាខែវិញតែម្ដងហើយរត់បារាបារាតាមហ្នឹងតែអរគុណព្រះអង្គខ្ញុំមិនដាវីតអត់ធ្វើចឹងបើមិនខ្ញុំធ្វើចឹងខូចកូពីអស់ហលីងហ្មងខូចកូពីអស់ហលីងហ្មងថាដាវីតមិនបានលើកតុកចេះបាយចោលលើកតុកធ្វើជាខែលហើយដាក់មេប្រូចបណ្ដោយណាអត់ទេដាវីតថាព្រះអង្គរៀបចំឲ្យព្រះអង្គឲ្យខ្ញុំហូបមានន័យថាព្រះអង្គឲ្យទំនុកចិត្តដាវីតខ្លាំងមែនទែនដែលនិយាយថាស្ថានភាពដែលនៅជុំវិញកូនឪពុកក្តោបក្តាប់បានទាំងអស់កូនគ្រាន់ហូបបាយអត់អីហូបបាយគុំខ្វល់កូនចូលគេងទុកឲ្យឪពុកអ្នកធ្វើការកូនសម្រាកទុកឲ្យឪពុកអ្នកធ្វើការអញ្ចឹងបានដាវីតគាត់និយាយថាគាត់ជ្រើសរើសរស់នៅក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់មួយថ្ងៃក៏បានដែរជាជាងឲ្យគាត់ទៅសុបាយកន្លែងដែលគេថាល្អជាងគេកន្លែងដែលសុបាយជាងគេ1000ថ្ងៃទៅទៀតគាត់សុខចិត្តនៅកន្លែងហ្នឹងពីព្រោះកន្លែងហ្នឹងមានសន្តិភាពកន្លែងហ្នឹងទោះបីជាមានអីកើតឡើងនៅជុំវិញជីវិតគាត់ក៏ដោយគាត់នៅអាចហូបបាយបានមិនតែហូបបាយបានហើយព្រះអង្គចាក់ប្រេងអភិសេកគាត់ឬនិយាយមួយម៉ាត់ឲ្យខ្លីក៏ពងតែមានរឿងគេសម្លាប់ព្រះអង្គប្រម៉ូតគាត់ឡើងថែមទៀតឲ្យគាត់ឡើងឋានៈថែមទៀតមិនធ្វើមកឡើងឋានៈធម្មតាផ្ដល់កិត្តិយសឲ្យទៀតមិនធ្វើផ្ដល់កិត្តិយសឲ្យតម្លើងឋានៈឲ្យព្រះអង្គថាឲ្យពេញរបស់អ្នកមានយ៉ាងបរិបូរណ៍ហោហៀទៀតអ្វីដែលអ្នកធ្វើចម្រុងចម្រើនថែមទៀតហោហៀរហូតដល់ឲ្យដល់អ្នកដទៃទៀតខណៈពេលដែលគេព្យាយាមបៀតបៀនមកដល់កូនយើងអាចមានសេចក្តីសុខសេមសានបានយើងអាចមានសេចក្តីសុខសានដែលមកពីព្រះអង្គបាននៅពេលដែលយើងទទួលស្គាល់ថាព្រះអង្គជ្រាបរាល់គ្រប់ទាំងស្ថានភាពទាំងអស់ក្នុងជីវិតរបស់យើងព្រះអង្គអាចបំផ្លាស់បំប្រែការល្អការអាក្រក់ទាំងប្រមាណឲ្យខ្លាយទៅជាផលល្អសម្រាប់យើងដែលមានបំណងចង់បម្រើព្រះអង្គដែលស្រឡាញ់ព្រះអង្គហើយទោះបីជាស្ថានភាពជុំវិញយើងតានតឹងយ៉ាងណាក៏ដោយព្រះអង្គគង់នៅជាមួយយើងហើយព្រះអង្គរៀបចំពិធីជប់លៀងយើងបានអេមែនព្រះអង្គអាចជួយយើងឲ្យស្ងប់អារម្មណ៍ឲ្យយើងអាចគេងលក់ហើយមិនឲ្យមានបញ្ហាកពះហើយបញ្ហាលើសឈាមដោយសារភាពតានតឹងរបស់យើងអេមែនសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងខ្ញុំចង់រំលឹកអស់លោកបងប្អូនម្ដងទៀត Shalom ជា Shalom ដែលព្រះអង្គប្រទានពរឲ្យយើងជា Shalom របស់ព្រះអង្គ
សាឡូមនោះគឺដើម្បីឲ្យយើងបានសេចក្តីសុខសេមសានសាឡូមនោះដើម្បីឲ្យយើងមានភាពស្រស់ស្រួលគ្នាមិនថាជីវិតរបស់យើងផ្ទាល់មិនថាទំនាក់ទំនងមិនថាក្រុមគ្រួសារមិនថាសង្គមមិនថាអ្នកជិតខាងមិនថាប្រទេសជាតិសាឡូមដែលធ្វើឲ្យយើងបានគ្រប់លក្ខណៈសាឡូមដែលធ្វើឲ្យយើងបានមានរបស់របរគ្រប់ជ្រុងជ្រោយដែលជាតម្រូវការនៃជីវិតរបស់យើងសាឡូមដែលធ្វើឲ្យយើងចម្រុងចម្រើនរហូតដល់មិនអាចលាក់គេបានសាឡូមដែលធ្វើឲ្យយើងមានសុខភាពរឹងមាំគ្រប់ទាំងគ្រប់បែបយ៉ាងដែលយើងត្រូវការសាឡូមដែលអាចធ្វើឲ្យយើងមានអារម្មណ៍ស្ងប់មិនភ័យខ្លាចហើយមិនតក់ស្លុតជាសាឡូមរបស់ព្រះអង្គហើយព្រះអង្គចង់មកឲ្យយើងអេមែនខ្ញុំសូមប្រាប់មួយមុនពេលយើងចប់ហើយអ្វីដែលខ្ញុំប្រាប់នេះអស់លោកបងប្អូនប្រកាសជាភ្ញាក់ផ្អើលខ្លាំងមែនទែននៅក្នុងសភុកាឡាទីជំពូកទី5ខទី22ព្រះអង្គមាន5ទូថារីឯផលផ្លែកើតចេញពីព្រះវិញ្ញាណរីឯផលផ្លែដែលកើតចេញពីព្រះវិញ្ញាណចេញពីអ្នកណាចេញពីព្រះវិញ្ញាណអូខេគឺសេចក្តីស្រឡាញ់អំណរនិងសេចក្តីសុខសាន្តសុខសាន្តនិយាយគេសាឡូមសាឡូមជារបស់អ្នកណាគេរបស់ព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងមិនបោះបង់យើងចោលឡើយព្រះអង្គមានព្រះបន្ទូលថាព្រះបិតាខ្ញុំនិងខ្ញុំនឹងមកគង់នៅក្នុងអ្នករាល់គ្នាបិតាខ្ញុំនឹងបញ្ជូនព្រះវិញ្ញាណដ៏សុទ្ធគង់នៅជាមួយអ្នករាល់គ្នាអស់កលជានិច្ចស្ដាប់ស្ដាប់ទៅដោយព្រះជាម្ចាស់រើផ្ទះពីនគរឋានសួគ៌ទាំងអស់គ្នាមកគង់នៅជាមួយយើងដើម្បីឲ្យយើងមានផលផ្លែខាងវិញ្ញាណបើយើងមានសាឡូមដើម្បីយើងមានចិត្តអត់ធ្មត់ចិត្តសប្បុរសចិត្តសន្តោសមេត្តាជំនឿចិត្តស្លូតបូតចេះទប់ចិត្តខ្លួនឯងគ្មានវិន័យណាជំទាស់នឹងសេចក្តីទាំងអស់នេះទេខ្ញុំសូមប្រាប់អស់លោកបងប្អូនមួយមិនបាច់ប្រឹងបង្កើតសេចក្តីសុខសាន្តចេញពីខ្លួនឯងទេមិនបាច់ខំបង្កើតសាឡូមទេអ្វីដែលអស់លោកបងប្អូនខំវិញគឺពេលមានបញ្ហាថ្វាយដល់ព្រះអង្គរាល់គ្រប់ការសម្រាប់ចិត្តផ្សេងផ្សេងចូលស្ដាប់ព្រះអង្គនឹងមានព្រះបន្ទូលព្រះអង្គនឹងឲ្យសញ្ញាសុក្រិតព្រះអង្គនឹងឲ្យសញ្ញាដើម្បីឲ្យយើងវិនិច្ឆ័យដើម្បីឲ្យយើងមានសាឡូមពេលយើងជួបទុក្ខលំបាកស្ថានភាពផ្សេងផ្សេងសង្ឃឹមលើព្រះអង្គទោះបីជាស្ថានភាពនេះប៉ះពាល់ជាមួយនឹងស្លាប់ហើយនឹងរស់ក៏ដោយទុកចិត្តចំពោះព្រះអង្គអេមែនហើយទុកចិត្តព្រះអង្គថាព្រះអង្គក្តោបក្តាប់រាល់គ្រប់ទាំងស្ថានភាពបានទាំងអស់នៅក្នុងជីវិតរបស់យើងគ្មានអ្វីមួយដែលព្រះអង្គអត់អាចក្តោបក្តាប់បានទេនឹងទូនីតិយើងសល់ប្រមាណទៀតអ្វីដែលខ្ញុំបានពិពណ៌នាអំពីសាឡូមជារបស់ព្រះវិញ្ញាណដ៏ពិសិដ្ឋដែលព្រះអង្គនឹងបំពេញមកកាន់កូនរបស់ព្រះអង្គមិនមែនពាក្យរបស់ខ្ញុំសន្យាមកអស់លោកបងប្អូនជាពាក្យរបស់ព្រះអង្គសន្យាជាមួយអស់លោកបងប្អូនហើយសន្យាជាមួយខ្ញុំដែរថាព្រះអង្គទុកសាឡូមនឹងឲ្យមកខ្ញុំហើយនឹងអស់លោកបងប្អូនអេមែនហាឡេលូយ៉ាខ្ញុំសូមអស់លោកបងប្អូនបានលើកដៃឡើងហើយចាប់ដើមប្រកាសចាប់ដើមគ្រាន់តែអរគុណព្រះអង្គនៅសាឡូមអរគុណព្រះអង្គសម្រាប់ព្រះハរតីមេត្តាករណារបស់ព្រះអង្គអរគុណព្រះអង្គដែលព្រះអង្គឲ្យសាឡូមមកយើងអរគុណព្រះអង្គដែលព្រះអង្គឲ្យសុខភាពល្អមកកាន់យើងអរគុណព្រះអង្គដែលព្រះអង្គឲ្យភាពចម្រុងចម្រើនមកកាន់យើងអរគុណព្រះអង្គដែលព្រះអង្គឲ្យរកគ្រប់ទាំងតម្រូវការស្អីដែលយើងត្រូវការសម្រាប់លោកនេះព្រះអង្គប្រទានឲ្យអរគុណព្រះអង្គដែលព្រះអង្គស្ដាប់ពាក្យអធិដ្ឋានរបស់យើងព្រះអង្គនឹងឲ្យសញ្ញាសុក្រិតព្រះអង្គនឹងឲ្យសញ្ញាវិនិច្ឆ័យមកកាន់ជីវិតរបស់យើងអរគុណព្រះអង្គសម្រាប់ការដែលព្រះអង្គផ្ដល់ឲ្យយើងនូវសេចក្តីសង្ឃឹមអូហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាខ្ញុំចង់អស់លោកបងប្អូនដែលប្រហែលជាពេលយប់យើងគេងអត់លក់យើងមានការភ័យខ្លាចប្រ
ហែលជាយើងភ័យខ្លាចការសិក្សាប្រហែលយើងភ័យខ្លាចក្រុមគ្រួសារប្រហែលយើងភ័យខ្លាចទំនាក់ទំនងបាក់បែកប្រហែលយើងភ័យខ្លាចខាងផ្នែកខ្វះខាតនំណៃថវិកាដែលយើងកំពុងតែប្រឈមជាមួយចាប់ផ្ដើមប្រាប់ទៅកាន់ព្រះអង្គឥឡូវនេះថាព្រះអង្គសូមប្រទានសាឡូមព្រះអង្គសូមប្រទានសាឡូមឲ្យទូបង្គំព្រះអង្គសូមជួយទូបង្គំឲ្យទុកចិត្តព្រះអង្គជាមួយស្ថានភាពដែលទូបង្គំកេងអត់លក់ព្រះអង្គឲ្យសូមឲ្យទូបង្គំកេងលក់ដោយសាឡូមរបស់ព្រះអង្គពីព្រោះព្រះអង្គគឺជាម្ចាស់របស់សាឡូមព្រះអង្គតែងតែឲ្យយើងបានរស់នៅដល់ប្រកបដោយសេចក្តីសុខដុមរមនាអូ hallelujah hallelujah បេដានៃទូបង្គំព្រះម្ចាស់យើងប្រកាសនៅទីនេះព្រះម្ចាស់ហើយគ្រប់គ្នាព្រះម្ចាស់ទូបង្គំប្រកាសព្រះម្ចាស់ឲ្យថាយើងទទួលសាឡូមដែលព្រះអង្គទុកឲ្យយើងជាសាឡូមរបស់ព្រះអង្គហើយយើងទទួលយកដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ា